ប្រភេទម៉ាស៊ីនមេហ្មងដែល Precision T7810 គឺយើងមាន socket CPU រហូតទៅដល់2ហើយសម្រាប់មួយ socket គឺយើងដាក់បាន CPU រហូតទៅដល់36 2 socket ស្មើនឹង72 CPU បាននិយាយពី RAM វិញ 128 GB SSD មួយតេក៏បានមកស្រឡាញ់ smooth ដែរអត់មានតាក់អីទេជាមួយនឹង VGA GTX 1660 Super សម្រាប់តម្លៃពេញ2500ដុល្លារយើងបញ្ចុះតម្លៃនេះសល់ត្រឹមតែ1250ដុល្លារតែប៉ុណ្ណោះសម្រាប់ monitor កញ្ចក់24អ៊ីងឬក៏បងប្អូនចង់បានកញ្ចក់អេក្រង់ដែលមានទំហំធំជាងនេះដែលមានកញ្ចក់32អ៊ីងប្រភេទ 2K 165 Hz ប្រភេទ gaming បងប្អូនគ្រាន់តែថែម250ដុល្លារទៀតតែប៉ុណ្ណោះហើយស័ក្តិសមបំផុតសម្រាប់ធានក្រុមហ៊ុនសំណង់ស៊ីវិល designer នាយកសាលាអ្នកគ្រប់គ្រងហើយសម្រាប់ MMO វិញយកយកទៅបើក LD បានរហូតដល់40ទៅ50ទាំង C ផុយនេះយើងមើល CPU ជាក់ស្ដែងតែដើរ smooth ម៉ាស៊ីនខ្លាំងមែនទែនហើយយើងអត់មានច្រើនគ្រាប់ទេយើងមានត្រឹមតែ5គ្រាប់ទេជាមួយនឹងឈុតនេះដែរគឺយើងមានមួយ set បងប្អូនចង់បាន24អ៊ីងក៏បាន32អ៊ីងជាប្រភេទកោង 2K ក្នុងកេសជាប្រភេទ gaming ដែល refresh rate វារហូតទៅដល់ 165 Hz អញ្ចឹងបងប្អូនចង់បានឈុត24អ៊ីងក៏បាន32អ៊ីងក៏បានអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការអាចតាក់ទងមកខាង HA Tech Computer របស់យើងនេះបានហើយសម្រាប់បងប្អូនអាចមកមើលដល់ទីតាំងបានទីតាំងរបស់យើងគឺនៅខាងច្បារអំពៅហើយ A Tech Computer របស់យើងក៏មានសេវាកម្មផ្ញើទៅតាមបណ្ដាខេត្តផងដែរសម្រាប់ព័ត៌មានលម្អិតបងប្អូនអាចទំនាក់ទំនងមកកាន់លេខ067 868 567និងលេខមួយខ្សែទៀត098 868 567 Follow page A Tech Computer លើនេះដើម្បីទទួលបាន promotion ពិសេស។